ពេលនេះដែរពេលយកហើយខ្ញុំបានមកដល់វត្តហើយវត្តនេះដែរគឺជាផ្លូវជាតិលេខ1ហើយវត្តនៅដែលគុនបានមកដល់ទីក្រុងភ្នំពេញហើយកំពុងតែគង់នៅវត្តនេះរហូតដូច្នេះដែលគុនតាដែលគុនមានអ្វីជាការអំពាវនាវសម្រាប់ប្រជាពលរដ្ឋនៅថ្ងៃ10ភ្នំថ្ងៃស្អែកនេះដែរដែលគុនអញ្ចឹងសម្រាប់ថ្ងៃស្អែកនេះព្រះសិទ្ធិលោកអន្តរជាតិសេខាសំអំពាវនាវនិងខ្ញុំក្រាសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋនិងញាតិញោមពុទ្ធបរិស័ទទាំងអស់យ៉ាងក្នុងសុខក្នុងការស្រុកក្នុងការចូលរួមនៅក្នុងកម្មវិធីបុណ្យទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃស្អែកនេះបានចាំបកគោលថាថ្ងៃស្អែកត្រូវតែស្គាល់ត្រូវទៅបញ្ចេញបទពិសោធន៍និងបង្ហាញអំពីឆន្ទៈរបស់យើងគ្រប់គ្នានៅថ្ងៃស្អែកនៅមុខវិមានរដ្ឋសភាជាតិទាំងអស់គ្នាបងកណាដែលគុនអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបន្តពីការស្ដាប់សង្ឃដីការរបស់ដែលគុនហើយបងប្អូនទាំងអស់គ្នាដែលជាពេញមេត្តាកំភ្លេចចូលរួមនៅថ្ងៃស្អែកថ្ងៃទី10ធ្នូនៅមុខរដ្ឋសភាដូច្នេះសូមកំភ្លេចចូលរួមដើម្បីសិទ្ធិរបស់យើងទាំងអស់គ្នាមិនថាមន្ត្រីប៉ូលីសរាជការគឺពួកយើងទាំងអស់គ្នាគឺត្រូវការសិទ្ធិឲ្យមានសិទ្ធិស្មើគ្នាក្នុងសង្គមអរគុណសូមជួយ Like និង Share វីដេអូនេះបងអរគុណ